ចូលមកដល់ភាពវៃឆ្លាតទី8គឺគេហៅថា nature smart ឬក៏ naturalist intelligent ជាមនុស្សម្នាក់ដែលយើងខណ្ឌឃើញពាក្យ nature យើងដឹងថាពួកគាត់ចូលចិត្តធម្មជាតិគាត់ចូលចិត្តសត្វអ្នកដែលមាន nature smart ពួកគាត់ចូលចិត្តដាំដើមឈើចូលចិត្តចិញ្ចឹមសត្វចូលចិត្តទៅលេងសួនសត្វអីជាដើមហើយគាត់អាចមានជាសួនច្បារផ្ទាល់ខ្លួនរបស់គាត់នៅក្នុងបន្ទប់ឬក៏នៅផ្ទះរបស់គាត់អីជាដើមហ្នឹងគឺជាអ្នកដែលមាន nature smart នឹងឯងអ្នកនរគ្នាភាពឆ្លាតវៃទី9បើសិនជាអ្នកទាំងអស់គ្នាអាននៅក្នុង website មានតែ8អ្នកគ្នាគឺចប់ត្រឹម nature smart នឹងឯងប៉ុន្តែនៅក្នុងសៀវភៅដែលខ្ញុំបានអានរបស់លោក Thomas គឺគាត់មាន9 intelligent គាត់ឲ្យឈ្មោះថា life smart នៅក្នុងអ្វីដែលខ្ញុំបានអានតើតើជាមួយនឹង life smart ហ្នឹងខ្ញុំគិតថាវាតកតងទៅខាងសាសនាច្រើនដោយសារតែអ្នកដែលមាន life smart គឺពួកគាត់ជាមនុស្សម្នាក់ដែលស្វែងយល់ពីជីវិតច្រើនឧទាហរណ៍ដូចគាត់សួរសំណួរថា why is there a universe how did life begin តើជីវិតនឹងវាចាប់ផ្ដើមដល់របៀបណាបន្ទាប់ពីយើងស្លាប់ទៅតើវាមានអីកាត់ឡើងទៀតហ្នឹងហើយអាហ្នឹងគឺជាអ្នកដែលមាន life smart មានន័យថាគាត់សួរសំណួរស៊ីជម្រៅឬក៏គាត់ចង់ដឹងស្វែងយល់ស៊ីជម្រៅតទៅជាមួយនឹងជីវិតនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់យើងហ្នឹងអ្នកដែលមាន life smart មានន័យថាគាត់គិតរឿងសាសនាច្រើនអ្នកគ្នាសំណួរដែលខ្ញុំលើកឡើងមុននឹងចឹងថាតើយើងបន្ទាប់ពីយើងស្លាប់ទៅយើងនឹងមានអ្វីកើតឡើងបន្តទៀតចំពោះយើងឬក៏ហេតុអីបានមាន universe អីចឹងទៅអាហ្នឹងគឺជា life smart ឯអ្នកគ្នាសកម្មភាពដែលយើងអាចមើលឃើញដែលគាត់បានលើកឡើងទៅជាមួយនឹង life smart ហ្នឹងមានដូចជាធ្វើសមាធិធ្វើវិបស្សនាអីជាដើមចំពោះភាពឆ្លាតវៃរបស់មនុស្សយើងដែលខ្ញុំបានអានតាមរយៈសៀវភៅរបស់លោក Thomas ហ្នឹងគឺមាន9នឹងឯងអ្នកនរគ្នាហើយអ្នកនរគ្នាអាចទៅរកទិញសៀវភៅរបស់គាត់មកអានបានពួកខ្ញុំអ្វីដែលខ្ញុំស្រឡាញ់ពីសៀវភៅហ្នឹងគឺគាត់បានប្រាប់យើងពីវិធីដែលយើងអាចយកភាពឆ្លាតវៃផ្សេងទៀតទៅអភិវឌ្ឍភាពឆ្លាតវៃណាដែលយើងខ្សោយឧទាហរណ៍ថាខ្ញុំមានភាពឆ្លាតវៃខាងword smart ខាងភាសាប៉ុន្តែខ្ញុំអត់មានភាពឆ្លាតវៃខាងតន្ត្រីទេអញ្ចឹងនៅក្នុងសៀវភៅហ្នឹងគឺគាត់មានប្រាប់យើងថាតើយើងគួរតែយកភាពឆ្លាតវៃខាងភាសារបស់យើងហ្នឹងទៅអភិវឌ្ឍភាពឆ្លាតវៃខាងតន្ត្រីហ្នឹងតាមរបៀបណាអាហ្នឹងគឺជាអ្វីដែលខ្ញុំស្រឡាញ់ពីសៀវភៅមួយហ្នឹងអ្នកនរគ្នាអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអ្នកថ្មីដែលចូលមកមើលនៅក្នុងវីដេអូភាគទី9នេះហើយអត់ទាន់បានមើលវីដេអូមុនអ្នកនរគ្នាអាចចូល page របស់ខ្ញុំហើយរកមើលវីដេអូEP មុនបានហើយចំពោះអ្នកថ្មីដែលអត់ទាន់បាន follow សូមជួយ follow ផងអញ្ចឹងថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនអ្នកនរគ្នាដែលបានមើលវីដេអូមកដល់ពេលបញ្ចប់បាយបាយជួបគ្នានៅឱកាសក្រោយ